អញ្ចឹងយើងរៀបជា stereo stereo គឺ2គឺសំឡេងចូល2ចេញ2 mono 1ចូល1ចេញ1ចឹងអត់មានអាលឿងលឿងចេះដាក់ពួកនេះចឹងអានេះប៉ារ៉ាស៊ីតដូចគ្នាពីរនេះគាត់តែចឹងកន្លែងលឺមិនលឺគឺជើងនេះឯងជើងទី5របស់ IC ជាជើងសំខាន់មួយសម្រាប់យើងរៀនជួសជុលត្រូវតែស្គាល់ជើងហ្នឹងគឺម៉ាស់ GND គឺម៉ាស់រួមអញ្ចឹង resistance នេះតម្លៃវា15គីឡូអូមអញ្ចឹងជើងទី7ហើយនិងទី11គឺជាសញ្ញាចូលអញ្ចឹងអាកន្លែង in នេះបើសិនជា pre យើង mono អញ្ចឹងយើងភ្ជាប់វា direct អញ្ចឹង in ចូលមួយមកវាចែកចែកกันចូលកណេះមួយចូលកណេះមួយអញ្ចឹងឧបលយើងដាក់2អញ្ចឹងវាលឺទាំងសងខាងអញ្ចឹងបើសិនជា pre យើង stereo អញ្ចឹងយើងចូលអានេះមួយចូលអានេះមួយ OK អញ្ចឹងយើងរៀបជា pre mono បាទចូលមួយកាលណាវាចូលមួយមកវាចែកទៅណាអញ្ចឹងអាចូលតាមនេះមកឆ្លងកាត់ capacitor អញ្ចឹង capacitor នេះគេដាក់ដើម្បីខណ្ឌផ្ដាច់នៅវ៉ុលមិនឲ្យវ៉ុលបូកចេញទៅហើយក៏មិនឲ្យវ៉ុលដកចូលមកដែរអញ្ចឹងគេគេដាក់ហ្នឹងគឺដើម្បីខណ្ឌផ្ដាច់ភ្លើងផងហើយសម្រាប់តំណតំណងសញ្ញាអញ្ចឹងគ្មានតែសញ្ញាទេដែលវាអាចឆ្លងកាត់កង់ដងនេះបានវាអាចភ្លើងបូកដកវាមិនអាចឆ្លងកាត់កង់ដងនេះបានទេអញ្ចឹងនៅសល់ជើងពីរទៀតសម្រាប់គ្រប់គ្រងការដំណើរការបានត្រឹមត្រូវឬឲ្យ IC នេះមានកម្លាំងអញ្ចឹងគឺជើងទី10ហើយនិងទី8រេស្តង់39គីឡូពីរគ្រាប់ដាក់ចុះមកជើងទី10ជើងទី10ចុះមកហើយអាពីរនេះចុះមកអញ្ចឹង capacitor សេរ៉ាមិចទាំងអស់សម្រាប់ប៉ារ៉ាស៊ីតបំបត្តិនៅសញ្ញារំខានហើយកង់ដង់អេឡិចត្រូលីទិចហ្នឹងសម្រាប់ទំនាក់ទំនងអញ្ចឹងទំនាក់ទំនងសញ្ញាតិចសញ្ញាស្មោលហ្នឹងគឺមានកង់ដងតូចៗចឹងទៅហើយមានកង់ដងធំធំសម្រាប់ទំនាក់ទំនងសញ្ញាធំអញ្ចឹងចាំមើលសមាសមារយៈក្រាមបើយើងធ្វើឲ្យមើលអត់ច្បាស់វាអញ្ចឹងយើងរកគ្រឿងយកមកធ្វើហ្នឹងរើសមួយមួយទៅវាប្រើពេលយូរអញ្ចឹងទៅធ្វើវីដេអូវល់តែដាច់